ថ្ងៃនេះគឺយើងមកមើលការចាប់ផ្ដើមជាមួយនឹងការផលិតសាប៊ូម្សៅពីសិប្បកម្មផលិតសាប៊ូសេដ្ឋីធីលោកអ្នកបងប្អូនធ្លាប់តែឃើញគេធ្វើវីដេអូមកពីខាងក្រៅប្រទេសឬក៏លោកអ្នកបងប្អូនធ្លាប់តែឃើញបងប្អូនយើងទៅដល់រោងចក្រគេនៅក្រៅប្រទេសតែថ្ងៃនេះគឺខ្ញុំនាំលោកអ្នកបងប្អូនឲ្យឃើញអំពីចង្វាក់ផលិតកម្មរបស់យើងក្នុងការផលិតសាប៊ូម្សៅថាគេផលិតទាំងម៉េចពីដំបូងពីដំបូងអញ្ចឹងតែយើងមានម៉ាស៊ីននៅក្នុងការផលិតហ្នឹងគឺយើងចាប់ផ្ដើមតាំងពីដំបូងគេបាទលាយមេបញ្ចូលគ្នារហូតដល់វេចខ្ចប់បាទអញ្ចឹងសម្រាប់ការវេចខ្ចប់វិញគឺយើងមាន process បាទតាំងពីអញ្ជីងថ្លឹងមានតាំងពីម៉ាស៊ីនថ្លឹងមានតាំងពីម៉ាស៊ីនសម្រាប់គៀបបាទ auto រៃអីគឺយើងមានតែម្ដងហើយលោកអ្នកបងប្អូនត្រូវការយកទៅបោះដុំលក់រាយអីគឺយើងមានច្រើននៅក្នុងស្តុកនេះស្រាប់បាទគ្រប់គ្រងផលិតផលខ្មែរគឺជួយឲ្យប្រជាពលរដ្ឋខ្មែរមានការងារធ្វើ។